ជប៉ុនចុះហត្ថលេខាផ្ដល់ចំនួនជាង76លានដុល្លារដល់គម្រោងអង្ការចំនួន3នៅកម្ពុជាប្រិមត្តទរទេសនីជនរដ្ឋាភិបាលជប៉ុនតាមរយៈតំណាងរបស់ខ្លួនបានចុះហត្ថលេខាផ្ដល់ចំនួននៅថាវិការចំនួន76,8627ដុល្លារអាមេរិក ដល់ស្ថាប័នទទួលជំនួយចំនួន3ក្រោមគម្រោងការនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចជប៉ុនជំនួយឥតសំណងសម្រាប់គម្រងអង្ការក្រៅរដ្ឋាភិបាលជប៉ុនការផ្ដល់ជំនួយនេះសម្រាប់ការអបរំងការលើកកម្ពស់បរិស្ថាននិងសុខាភិបាលនៅកម្ពុជានេះបញ្យងទៅតាមស្ថានទូតជប៉ុននៅកម្ពុជាបញ្ជាក់លើទំព័រ Facebook ផ្លូវការកាលពីពេលថ្មីថ្មីនេះ ស្ថានទូតបានបញ្แถងថាពិធីចុះហត្ថលេខាផ្ដាល់ជំនួយឥតសំណងសម្រាប់គម្រោងអង្គការក្រៅរដ្ឋាភិបាលជប៉ុនត្រូវបានៀបចំឡើងកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2024ដោយមានវត្តមានលោកតានីណៃអ៊ីជីតូមុភារតិរីស្ដីទីនៃស្ថានទូតជប៉ុនប្រចាំប្រទេសកម្ពុជានិងដំណាងអង្គការទាំង3នៅកម្ពុជាចុះហត្ថលេខាលើជំនួយឥតសំណងចំនួន3រូមៀនតាមវិការចំនួន160140ដុល្លារអាមេរិកសម្រាប់អង្គការ Nature and 30 cent ឬហៅកាត់ថា NCO ក្នុងការអនុវត្តកែលម្អលັດតិភាពទទួលបាននឹងគុណភាពនៃការអបរំកុមារតូចរបស់សាលាមតីសិក្សារដ្ឋក្នុងខេត្តឧដ ोम មានជ័យនឹងតាមវិការចំនួន19,3731ដុល្លារអមេរិកសម្រាប់អង្គការមូលនិធិសម្រាប់ការអភិវឌ្ឍនឹងជំនួយសង្គ្រោះអន្តរជាតិដែលហៅកាត់ថា FIDOR ក្នុងការអនុវត្តកម្រងលើកកម្ពស់ប្រព័ន្ធកិច្ចសហប្រតិបត្តិការផ្នែកវិទ្យាសាស្ត្រ នៅក្នុងតំបន់ភូមិភពឥសាននៃប្រទេសកម្ពុជាតាមរយៈការពង្រឹងការអនុវត្តការវះកាត់តាមរយៈជំនួយអិត្តសំណងទាំងនេះជប៉ុនជឿជាក់ថានឹងកែលម្អគុណភាពជីវិតរបស់ប្រជាជនដែលរស់នៅក្នុងទីតាំងគំរូងសូមជម្រាបថាតំណាក់តំណងការទូតកម្ពុជានិងជប៉ុនបានดำលើងកម្រិតទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលជួយកម្រិតល្អប្រសើរបំផុតក្នុងប្រវត្តិសាស្ត្រនៃតំណាក់តំណងកម្ពុជានិងជប៉ុនរដ្ឋាភិបាលនិងប្រជាជនជប៉ុនតែងតែជួយគាំទ្រដល់កម្ពុជាចាប់តាំងពីដំណាក់ ការស្វែងរកសន្តិភាពនិងការជំរុញការវិនិយោគមកកម្ពុជាដែលបានរួមចំណែកដ៏សំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅកម្ពុជាឲ្យរីកចម្រើនដោយពេលបច្ចុប្បន្ន